តថ្ងៃនេះខ្ញុំនាំអ្នកនរគ្នាមកមើលពីរបៀបហាត់កែសាច់ដើម្បីយើងត្រៀមខ្លួនណាដោយសារតែសប្តាហ៍នេះគឺជាសប្តាហ៍ទី3ហើយដែលខ្ញុំហ្វឹកហាត់ខ្លួនឯងហើយនឹងមានមិត្តភ័ក្តិដែលគាត់មកចូលរួមព្រោះហាត់នេះគឺមាន plan ទាំងអស់គ្នាបាទគឺ plan ទាំងអស់ហ្នឹងគឺយើងកែសាច់ព្រោះសាច់នឹងក្បាលពោះរៀងយើងមកទួខ្លួនហ្នឹងគឺពេលខ្លះយើងមិនមែនហាត់ចេះតែហាត់ទេបាទពេលខ្លះដល់ពេលកន្លែងណាវាខ្វះខាតអីគឺយើងត្រូវកែវាកែហើយកែទៀតកែទៀតហើយកែសាច់បាទក្បួនកែសាច់គឺមិនមែនកែតាមមួយខែឬក៏កែមួយអាទិត្យឬក៏មួយថ្ងៃបានទេព្រោះកែសាច់វាត្រូវការយូរដែរឧទាហរណ៍ថាមានករណីថាយើងហាត់ខុសឧទាហរណ៍ទ្រូងយើងអត់សូវធំតែស្មាយើងធំហើយខ្នងយើងទូចជើងយើងទូចអញ្ចឹងយើងត្រូវតែវិភាគអីយើងត្រូវវិភាគវាថាយើងត្រូវគិតវាទៀតថាខ្ញុំត្រូវហាត់កែតារាខ្លះកន្លែងខ្លះខ្លះហើយត្រូវមើលកញ្ចក់មើលអីចឹងទៅហើយយើងវិភាគខ្លួនឯងយើងដឹងខ្លួនឯងថាកន្លែងណាខ្វះត្រង់ណាយើងត្រូវតែកែវាដើម្បីឲ្យវាស្មើលើស្មើក្រោមហ្នឹងដើម្បីវាផាំស្មើគ្នាអញ្ចឹងឲ្យវា balance គ្នាហ្នឹងហើយអញ្ចឹងហាត់នេះគឺយើងដំបូងគឺចាប់ដើមហាត់យកទ្រូងមុនព្រោះហាត់ប្របាយសាច់កែសាច់នេះគឺយើងត្រូវភាគច្រើនខ្ញុំហាត់យកទ្រូងមុនគេគឺខ្ញុំចូលចិត្តយកទ្រូងមិនមែនចូលចិត្តទេថាយើងមាន program យើងណាយើងហាត់យកទ្រូងមុនហើយបន្ទាប់មកចាំសល់ពេលទៀតយើងត្រូវលេងអាក្បាច់ផ្សេងៗទៀតតែលេងនេះយើងលេងទៅតាមមួយមួយយើងលេងមួយមួយកែសាច់វាមិនមែនលេងលឿនបានទេណាយើងត្រូវលេង10%យើងលេងមួយមួយ slow slow អញ្ចឹងដើម្បីសាច់យើងហ្នឹងវាខំចូលគ្នាវាមកចូលគ្នាអញ្ចឹងហើយឲ្យវាត្រូវនឹងក្បាច់តិចនិចហាត់របស់យើងដែរពេលណាខ្លះដល់ពេលយើងលេងលឿនវាអត់ចូលសាច់តែយើងលេងមួយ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 តែឲ្យវាស្ថិរភាពឲ្យស្ថិរភាពកុំឲ្យលឿនពេកកុំឲ្យយឺតពេកបើយើងយឺតពេក ពេលខ្លះយើងអស់កម្លាំងយើងអត់មានកម្លាំងបុករុញឡើងទៅលើទេតែបើយើងហាត់ទៅតាមស្ថិរភាពរបស់វាគឺអត់អីទេគឺយើងហាត់លបឿនមិនល្មមអញ្ចឹងយើងហាត់ហើយយើងត្រូវតែមើលកញ្ចក់ហើយយើងកែសាច់ហើយយើងត្រូវតែថតមើលថតអញ្ចឹងមើលលើមើលក្រោមមើលលើមើលក្រោមយើងថាសាច់យើងវាខ្វះកន្លែងត្រង់ណាទៀតយើងត្រូវប្រឹងវាទៀតដល់ពេលយើងហាត់ហើយត្រូវប្រឹងរៀនប្រឹងផងរៀនធ្វើក្បាច់ផងរៀនធ្វើម៉េចឲ្យវាត្រូវហើយយើងរៀនប្រឹងប្រឹងសាច់បាទរៀនកែសាច់យើងត្រូវតែហាត់ចប់3សេតឬក៏1សេតអី2សេតអីគឺយើងត្រូវតែមើលកញ្ចក់មើលឲ្យមើលទៀតបាទអញ្ចឹងតិចនិចមួយមួយគឺយើងលេង3 3សេត12យើងលេងច្រើនទេប៉ុន្តែគីឡូដែលយើងលេងហ្នឹងកែសាច់គឺយើងលេងធ្ងន់យើងចង់ដឹងណាយើងចង់ដឹងថាគីឡូហ្នឹងជាមួយយើងអាចលើកបានអត់ហើយកម្លាំងថ្ងៃហ្នឹងយើងមានកម្លាំងលេងអត់លេងលេងខ្លាំងអត់ហើយព្រោះថាលេងកែសាច់នេះគឺយើងលេងច្រើនតិចនិចបាទលេងសិតតែ2ម៉ោងអីណោះអញ្ចឹងភាគច្រើនពួកខ្ញុំលេងកែសាច់នេះលេងតែ2ម៉ោងទេតែមួយពេលទេ2ម៉ោងហ្នឹងហើយចាំមើលចង់បញ្ចប់ដឹងថាខ្ញុំលេងប៉ុន្មានម៉ោងហើយព្រោះខ្ញុំមាននាឡិកាវាស់នាទីខ្ញុំដាក់នាទីអញ្ចឹងវាស់ទាំងកាឡូរីវាស់ទាំងម៉ោងវាស់ទាំងសម្ពាធឈាមរបស់យើងទាំងអស់ហ្នឹងចង្វាក់បេះដូងយើងវាស់ទាំងអស់ហ្នឹងហើយនេះមើលខ្ញុំមើលដាក់មួយមួយប្រឹងណាប្រឹងខ្លាំងតែពិតគីឡូដែលយើងលេងគឺធ្ងន់តែពិតយើងអត់ហៅគាត់ជួយសាគីឡូយើងមានកម្លាំងបុកជាមួយវាដែរដូចថាមួយខាង40មួយខាង40បុកម្ដងទៀតអញ្ចឹងអាច100អីទៅហ្នឹងណាហើយនេះខ្ញុំប្រឹងខ្ញុំចង់ដឹងតែសាច់ខ្ញុំវាបែកឲ្យពេលដែលខ្ញុំលេងប្រហែលនាទីនេះកន្លះម៉ោង1ម៉ោងអីយើងចង់ដឹងណាហើយអានេះខ្ញុំប្រែងពួកគាត់តែពិតខ្ញុំប្រែងថាអត់រួចអត់រួចតែពិតគីឡូហ្នឹងវារួចសម្រាប់គីឡូនេះគឺកាកគីឡូខ្ញុំទេបើខ្ញុំលេងតាមធម្មតាគីឡូនេះគឺខ្ញុំអាចលើកដល់ទៅមួយខាងចូល5ដុំប្រហែលជាមួយខាង5ដុំនឹង4ដុំ5ដុំហ្នឹងហើយប៉ុន្តែគីឡូនេះគឺតិចទេអញ្ចឹងខ្ញុំប្រែងគាត់ចឹងប្រែងទៅពួកគាត់ភ័យគាត់សើចគាត់សើចយើងណាគាត់ថាស៊ីលើរួចចឹងមិនសាច់ខ្ញុំប្រឹងលើរួចតែពិតខ្ញុំប្រែងទេប្រែងលេងណាដើម្បីឲ្យវាកុំឲ្យវា stress ពេកហើយយើងហាត់ប្រើយើងកំ pl ែងកំ pl ែងទៅកុំឲ្យតឹងរឹងពេកពួកយើងហាត់ដើម្បីកាត់ stress កុំឲ្យមាន depression អញ្ចឹងហើយហាត់យើងនិយាយហាត់បដើនិយាយគ្នាលេងបដើណាយើងដូចយើងផឹកតែជុំគ្នាផឹកបដើនិយាយគ្នាលេងបដើប៉ុន្តែនេះគេហាត់ប្រាណបាទសម័យនេះសម័យ Gen Z គឺអត់មានត្រូវផឹកតែអង្គុយនិយាយគ្នាលេងទេអត់មានពេលមកអង្គុយនិយាយលេងគ្នាទេអញ្ចឹងយើងត្រូវតែប្រជុំគ្នាដើម្បីហាត់ប្រាណអញ្ចឹងហាត់ប្រាណវាមានប្រយោជន៍ច្រើនសម្រាប់សុខភាពយើងដឹងតែយើងនៅមួយកន្លែងសរីរាង្គកាយយើងគឺតែយើងអត់មានសកម្មភាពវាអាចឈឺនេះឈឺនោះឈឺក្បាលឈឺសាច់ឈឺអីចឹងឈឺឆ្អឹងឈឺមកតួខ្លួនយើងឈឺនេះឈឺនោះណាហើយយើងអត់សកម្មយើងអត់បែកយើងអត់បញ្ចេញអញ្ចឹងណាអត់បញ្ចេញកាឡូរីអញ្ចឹងណាក្នុងខ្លួននោះវាមានជាតិពុលច្រើនដូចថាយើង24ម៉ោងយើងញ៉ាំទឹកញ៉ាំភេសជ្ជៈញ៉ាំ ស្រាញ៉ាំបាយញ៉ាំអីបន្លែចូលយើងមិនដឹងថាអាហារទាំងអស់ហ្នឹងវាល្អឬមិនល្អទេប៉ុន្តែសំខាន់គឺយើងត្រូវតែហាត់ប្រាណសូម្បីតែសត្វវានៅតែឈឺយើងអត់ហាត់ប្រាណហើយយើងញ៉ាំអាហារអត់អនាម័យទៀតអាហ្នឹងវាប្រកាសជាឈឺហើយបើយើងអត់ហាត់ប្រាណតែបើយើងហាត់ប្រាណវាអាចយ៉ាងហោចណាស់ក៏យើងជួយអត់50%ដែរអញ្ចឹងណាតែហាត់ប្រាណនេះត្រូវមានវិន័យមករាល់ថ្ងៃអញ្ចឹងទៅនេះហើយបន្តទៀតមកខាងនេះហើយយើងលេងចាប់ដើមលេងខ្នងខ្ញុំបុកចូលខ្នងម្ដងហើយហ្នឹងហើយយើងលេងខ្នងម្ដងតែខ្នងនេះខ្ញុំលេងស្រាស្រាដែរប៉ុន្តែខ្ញុំយកតែ12ទេដោយសារតែយើងទុកពេលលេងអាសាច់ផ្សេងទៀតអញ្ចឹងបើយើងលេងតែរៀងច្រើនក្បាច់យើងអស់ហើយខ្សោះហើយតែសម្រាប់ខ្ញុំភាគច្រើនខ្ញុំលេងជាមួយមិត្តភ័ក្តិ2ម៉ោង3ម៉ោងអីខ្ញុំអត់ងាយអស់ទេនៅធម្មតាទៅដល់ផ្ទះវិញធម្មតាញ៉ាំបាយញ៉ាំបាយធម្មតាវាអត់មានអស់កម្លាំងអស់អីអញ្ចឹងណាដោយសារតែយើងញ៉ាំដល់ដែរអញ្ចឹងយើងញ៉ាំប្រូតេអ៊ីនញ៉ាំសាច់ញ៉ាំពងបន្លែអញ្ចឹងញ៉ាំដល់អញ្ចឹងដល់ហើយការញ៉ាំដល់ហ្នឹងគឺយើងមានប្រូក្នុងការញ៉ាំទៀតហើយឧស្សាហ៍ក្នុងការញ៉ាំដែរហើយយើងត្រូវចំអិនខ្លួនឯងណាយើងចំអិនខ្លួនឯងអត់មានណាគេមកចំអិនឲ្យយើងទេអញ្ចឹងត្រូវចំអិនខ្លួនឯងអ្នកសារវល់អស់ហើយអញ្ចឹងមានតែខ្លួនឯងឯងជួយខ្លួនឯងបាទអញ្ចឹងមិនអញ្ចឹងមិនថាហាក់យកសាច់មួយមួយមិនមែនចេះតែបានងាយស្រួលទេត្រូវមានវិន័យត្រូវក្រោកម៉ោងប៉ុន្មានចំអិនម៉ោងប៉ុន្មានញ៉ាំម៉ោងប៉ុន្មានហើយទៅហាត់ម៉ោងប៉ុន្មានហើយហាត់ហ្នឹងទៅហាត់មាន program អីខ្លះហាត់សាច់អីសាច់អីក្បាច់អីតិចអីទៅតែមានទាំងអស់បានធ្វើអ្វីក្រោយព្រោះនៅប្រចាំថ្ងៃគឺត្រូវតែមានវិន័យអញ្ចឹងបានយើងអាចសម្រេចជោគជ័យវាសនាបានអញ្ចឹងណាប៉ុន្តែរាល់ថ្ងៃនេះគឺសម្រាប់ខ្ញុំគឺខ្ញុំប្រឆាំងជាមួយវាសនាអញ្ចឹងយើងហាត់និយាយទៅយើងមានវិន័យហ្មងតែការញ៉ាំការដេកការគេងការធ្វើការអីហ្នឹងគឺយើងមានច្បាស់លាស់ហើយភាគច្រើនខ្ញុំនិយាយចំហ្មងគឺខ្ញុំអត់សូវចេះផឹកស្រាទេតោះតែមានកម្មវិធីមានអីយូរយូរម្ដងអញ្ចឹងបាទខ្ញុំទៅញ៉ាំអញ្ចឹងតែញ៉ាំលក្ខណៈមកល្មមដែរអត់ញ៉ាំច្រើនទេយើងដឹងតែយើងញ៉ាំប្រភេទអាល់កុហូលវាល្អទេគឺយើងផ្ដោតទៅលើការហាត់ប្រាណហើយតិចនិចនេះគឺខ្ញុំយក bicep ឥឡូវវាចូល bicep ហើយ bicep គឺខ្ញុំហាត់តែយក20បាទយក20 rep ហើយខ្ញុំយក3 set អញ្ចឹងខ្ញុំយកតែ3 set មួយហើយយកអត់យកបាន tri អត់បានយក tri set ទេដោយសារជិត10ម៉ោងហើយអញ្ចឹងយក bicep 3 set 20 20អញ្ចឹងណាហើយបន្ទាប់មកនេះខ្ញុំចាប់ bicep ហើយខ្ញុំចាប់ដើមលេងយកក្បាលពោះម្ដងខ្ញុំតោងពីច្រើនខ្ញុំចូលចិត្តលេងអានេះក្បាលពោះហើយខ្ញុំចូលចិត្តលេងវាដោយសារតែអ្នកទាំងអស់គ្នាឆ្ងល់ថាហេតុអីបើឯងហាត់យូរហើយមិនក្បាលពោះអត់នេះអញ្ចឹងមិនមែនទេបាទគឺខ្ញុំដំឡើងគីឡូខ្ញុំដំឡើងគីឡូដើម្បីឲ្យសាច់ខ្ញុំវាឡើងក្រាស់អញ្ចឹងណាអញ្ចឹងទៅទម្ងន់គីឡូយើងវាឡើងដែរសាច់យើងឡើងក្រាស់ដែរអញ្ចឹងសាច់ដុំយើងក៏ឡើងធំហ្មងអញ្ចឹងយើងតម្លើងគីឡូគឺសាច់យើងវាធំដែរប៉ុន្តែវាប៉ោងហើយសាច់យើងវាក្រាស់អញ្ចឹងណាអញ្ចឹងវាបាត់ក្បាលពោះបាត់ពេកឯងប៉ុន្តែពេលដែលខ្ញុំតម្លាក់មិនដឹងថាសាច់វាចេញតែត្រង់ណាអញ្ចឹងអាហ្នឹងឯងគេហៅថាលេងកែសាច់ព្រោះលេងកែសាច់យើងដឹងហើយក្បួនហ្នឹងគឺអត់មានគេប្រាប់យើងទេគឺមុននឹងកែយើងតម្លើងវាសិនយើងតម្លើងឲ្យអស់តម្លើងអស់លេងសិនមកតែកំឡងគុំតម្លើងអស់ពេកហើយអត់ហាត់ប្រយ័ត្នរកវិធីសាស្ត្រតម្លាក់ឃើញយើងតម្លើងមកហើយយើងមាន program ក្នុងការហាត់តិចតិចតម្លាក់វាវិញមកហើយយើងកែវាកែសាច់ដងយើងតិចមកឲ្យវាស្អាតមកតួខ្លួនអញ្ចឹងណាហើយនេះខ្ញុំចូលក្បាលពោះឲ្យអស់ហើយ3 4ក្បាច់ហ្នឹងឥឡូវខ្ញុំចូលក្បាច់នេះ oblique អានេះគេហៅ oblique ណាយើងលេងយក oblique អាចរៀងគៀនគៀនក្បាលពោះយើងណាក្បាលពោះយើងវាមានមុខចំហៀងហើយនឹងចំហៀងខ្លែបខ្លែបគៀនគៀនក្បាលពោះយើងណាហ្នឹងហើយឥឡូវខ្ញុំមើលខ្ញុំហាត់ចប់ហើយ1ម៉ោង45នាទីហ្នឹងហើយហាត់ទាំងអស់ជា2ម៉ោង។